Bạnនេះគឺជាផ្ទះរបស់បងប្អូនជនជាតិភាគតិចរបស់យើងផ្ទះខ្ពស់នេះគឺជាផ្ទះរបស់កូនកំឡោះបាទហើយផ្ទះទៀតនៅសងខាងគឺជាផ្ទះរបស់កូនកំមុំជនជាតិភាគតិចរបស់យើងហើយនៅខាងលើគឺអញ្ចឹងឯងបាទគឺមានតែប៉ុណ្្នឹងឯងតែខ្ញុំសូមសរសើរមួយត្រង់ថាគឺការធ្វើនៅជញ្ជាំងគឺស្រស់ស្អាតខ្លាំងមែនទែនបាទនេះគឺជាផ្ទះរបស់កូនកំមុំជនជាតិភាគតិចយើងនេះគឺបាទបងប្អូនមើលទឹកគឺថ្លាស្វង់តែម្ដងមើលឃើញបាទគឺមើលឃើញដល់បាតគឺថ្លាដូចកញ្ចក់បាទទឹកងាយឡើងហើយឃើញមានភ្ញៀវទេសចរអីមកគេហែលទឹកហែលអីបាទមើលទឹកដល់បាតថ្លាវងតែម្ដងបាទទឹកបាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនៅបឹងយ៉ាឡោបាទបងប្អូននេះគឺជាខ្លាំងមែនទេទិដ្ឋភាពម៉ោង12ថ្ងៃត្រង់តែពេលយើងចូលមកដល់បឹងគឺអត់មានអារម្មណ៍ថាក្តៅទេបាទគឺត្រជាក់លហឹមយ៉ាងនេះពេលល្ងាចឡើងគឺប្រហែលជាត្រជាក់ខ្លាំងបាទគឺយើងចើងថ្ងៃខ្លាំងដោយសារតែមេឃម៉ោង 1:72 ពេញក្តៅតែយើងចូលមកគឺអត់មានអារម្មណ៍ថាក្តៅទេបាទទិដ្ឋភាពបឹងយ៉ាឡោយើងបាទអានេះគឺផ្លូវចូលមកអានេះទិដ្ឋភាពបាទមានពេលអីមកអ្នកដូលគិរីយើងមកគឺអាច
ឆ្លៀតចូលមិនឆ្ងាយពីក្រុងហើយ5គីឡូពីក្រុងបាទបើរយៈឡោមយើងបាទស្រស់ស្រាយខ្លាំងមែនទែនបាទចុះធ្វើអីកន្លែងលេងបាទជនជាតិប្រទេសនេះអូនមិញគឺនិយាយភាសាអីស្ដាប់អត់បាននេះវាគឺយើងមើលថ្ងៃបាទគឺកដាលតែម្ដងតែអត់មានអារម្មណ៍ក្តៅគឺតិច